ែវិជការអាត្មាភាពបានធ្វើដំណើរពីពុទ្ធគយាដើម្បីទៅស្រុកពយាទៅស្ថានីយ៍រថភ្លើងនៅស្ថានីយ៍រថភ្លើងស្រុកពយាជាស្ថានីយ៍រថភ្លើងធំហើយមនុស្សម្នាក៏ច្រើនទីនេះមានប្រទេសភ្លើងច្រើនផ្សាយច្រើនសម្រាប់ណាព្រោះនៅប្រទេសឥណ្ឌាគេបានបែងចែកប៉ុណ្ណាដាច់ដាច់ជាងគ្នាហើយយើងដើរទៅលេខមើលទៅខាងណាយើងឃើញតែមនុស្សម្នាកំពុងតែអង្គុយរង់ចាំដើម្បីធ្វើដំណើរទៅទិសដៅផ្សេងៗរបស់ខ្លួនហើយប្រទេសភ្លើងចេញចូលជារយៈរយៈតាមពេលវេលារបស់វាអត់ទីពេលនោះដែរអាត្មាភាពក៏ដើរមើលទេសភាពក្នុងដើរសិក្សាស្រាវជ្រាវពីរបៀបរបបការរស់នៅរបស់ជនជាតិនេះហើយក៏ទីធ្វើទៀតខ្លះៗជាមួយនឹងស្មូវីចោនៅឯសុខាមានទេគឺកាជាន ៅទីនេះມັນពិបាកទេបើយើងមកដល់ទីនេះហើយមានហាងបាយហាងលក់ដូររបស់របរកាហ្វេកប៉ុកហើយនៅជុំវិញស្ថានីយ៍នេះក៏មានស្ថាបត្យកម្មច្រើនដែរស្ថាបត្យកម្មឈ្មោះខ្លែងៗដូចជាអំពាក់បាលីដូចជាណន្ដាក៏ប៉ុន្តែអាត្មាភាពបានជ្រើសរើសការស្នាក់នៅក្នុងស្ថានីយ៍រថភ្លើងគឺហៅថារ៉េសរូមនៅក្នុងស្ថានីយ៍រថភ្លើងតែម្ដងនៅទីនេះតម្លៃមិនថ្លៃទេរ៉េសរូមជាដូមេតរីក្រេមួយតែ50រូពីទេបើគិតជាលុយខ្មែរតែ2500រៀលទេក៏ប៉ុន្តែជួនជាតិឥណ្ឌាគាត់នៅតែមិនដេកគាត់សង្កត់ដេកតាមចិញ្ចើមថ្មឬដេកនៅលើសំណង់តាមចិញ្ចើមផ្លូវរបស់ស្ថានីយ៍2500រៀលមាន Wi-Fi ទៀតហើយមានកម្រាលទ្រេស្អាតយើងអាចសម្រាកបានហើយមានទូឲ្យយើងដាក់អីវ៉ាបាន